បាទសូមស្វាគមន៍មកកាន់វីដេអូថ្មីដែលថ្ងៃនេះយើងសិក្សាទៅលើ Unit 3ដែលកន្លងមកយើងបានសិក្សាទៅលើ Chapter 5 Unit 1 Unit 2រួចរាល់មកហើយអញ្ចឹងយើងមកសិក្សា Unit 3ម្ដងអញ្ចឹង Unit 3 Magic E Zone O អញ្ចឹង Magic E នេះវាបញ្ចេញទៅជាសំឡេង O E O អញ្ចឹងយើងចូលទៅដល់មេរៀនរបស់យើងមកតែម្ដងវាតំននៃអក្សរ E សំឡេង O បាទអូខេ A vocabulary vocabulary យើងប្រែថាពាក្យគន្លឹះ Magic E makes the letter O sound its name អញ្ចឹងវាតំននៃអក្សរ E បង្កើតបានជាអក្សរ O ដែលសំឡេងរបស់វានឹងគឺជាឈ្មោះសំឡេងគឺជាឈ្មោះរបស់វា For example note note ទៅជា note note ទៅជា notes ឃើញទេយើងខ្ញុំមិន notes note យើងប្រែថាកត់ចំណាំអញ្ចឹងយើងចូលទៅដល់ពាក្យកន្លឹះរបស់យើងតែម្ដង Look at the picture look at the picture ដល់ក្រោយលេខមើលរូបភាព listen and repeat ស្ដាប់និងថាតាម bone bone យើងប្រែថាឆ្អឹង home យើងប្រែថាផ្ទះ rose rose នេះយើងប្រែថាផ្កាកុលាប stone យើងប្រែថាថ្ម is យើងប្រែថានេះមួយនេះមួយ hole hole យើងប្រែថារន្ធឬក៏ប្រហោង rope អីគេ rope មានប្រែថាខ្សែពូ away យើងប្រែថាអីគេឆ្ងាយឬក៏ឃ្លាតឆ្ងាយ toy យើងប្រែថាចងអញ្ចឹងសម្រាប់ vocabulary របស់យើងក៏បានបញ្ចប់ប៉ុណ្ណឹងអញ្ចឹងយើងចូលមកបន្តទៀត B space word in the box with your partner ប្រកបពាក្យផ្សេងផ្សេងនៅក្នុងប្រអប់ជាមួយដៃគូរបស់អ្នកលោកបងបាទបាទបាទបើអញ្ចឹងវាសារទៅជាប់ប្រព័ន្ធបន្តិចអញ្ចឹងសូមហន្តីនៅអភ័យទោសអញ្ចឹងយើងបន្តទៅមេរៀនរបស់យើងបន្តទៀតបាទ B the spelling spelling យើងប្រែថាការប្រកប spelling ការប្រកបអញ្ចឹង please spell the word born អញ្ចឹងសូមប្រកបពាក្យ born អញ្ចឹង born I spell B O N E born I spell B O N Eអញ្ចឹងយើងចូលទៅដល់ការ reading របស់យើងតែម្ដង reading see reading គឺប្រែថាការអានអញ្ចឹង number 1 listen to your teacher and repeat ស្ដាប់គ្រូរបស់អ្នកហើយថាតាមអញ្ចឹងនេះគឺជាសំណេរខ្លីរបស់យើងមួយអញ្ចឹង Bull and his brother and helping
Dear father work at their home. បុលហើយនឹងបងប្រុសរបស់គាត់គឺកំពុងជួយការងាររបស់ពួកឪពុករបស់ពួកគេនៅផ្ទះរបស់ពួកគេ Bull is quarrying stone to help him build a garden in front of the house. Bull កំពុងតែលើកថ្មឬក៏គាស់ថ្មឬក៏ Bull កំពុងតែលើកថ្មដើម្បីគេជួយគាត់កំពុងតែជួយឪពុករបស់គាត់នឹងធ្វើសួនច្បារនៅមុខផ្ទះអញ្ចឹងបុលគឺកំពុងតែលើកថ្មយកដែលថាជួយគាត់កំពុងតែជួយគាត់លើកថ្មដើម្បីធ្វើសួនច្បារ in front of the house អញ្ចឹងនៅក្នុងផ្ទះរបស់នៅមុខផ្ទះនៅមុខផ្ទះ in front of the house បាទនៅមុខផ្ទះ his brother is digging the hole to plant the flower and tree បងប្រុសរបស់គាត់គឺកំពុងតែជីករន់ digging dig នឹងដែរជីកប្រហោងឬក៏រន់ដើម្បីដាំកាហើយនឹងដើមឈើដែលហូលនេះយើងប្រែថារន់ឬក៏ប្រហោងឬក៏រណ្ដៅក៏បានដែរបាទរណ្ដៅដើម្បីដាំកាហើយនឹងដើមឈើ Dear father tell bull to tie the dog with a rope so thatHe doesn't dig the rose, flower and tree. ចឹងឪពុករបស់គេបានប្រាប់បុលឲ្យចងឆ្កែជាមួយនឹងខ្សែពូដើម្បីកុំឲ្យនឹងកុំឲ្យកុំឲ្យឆ្កែនឹងកាយកាកូឡាប rose ជាប្រតិបការកូឡាប flower ផ្កាហើយនឹងដើមឈើមួយចំនួនទៀតបាទអញ្ចឹងសម្រាប់ការអានរបស់យើងត្រូវបានបញ្ចប់តែប៉ុណ្ណឹងអញ្ចឹងខ្ញុំអានភាសាទៀតហើយចំពោះកន្លែងដែលអាននេះវាមានការខ្វះខាតឬយ៉ាងណាក៏សូមខន្តីអភ័យទោសឬមួយវាចង់សួរនៅពាក្យណាមួយនោះសូមបងប្អូនជួយ comment ដើម្បីផ្ដល់ជាចំណេះដឹងឲ្យគ្នាទៅវិញទៅមកបាទអញ្ចឹងBull and his brother are helping their father work at their home. Bull is curing stone to help his build garden in front of the house. His brother is digging the hole to plant the flower and trees. Their father tells Bull to tie the dog with a rope so that he doesn't.Digs the rose flower and trees បាទបន្តទៀតអញ្ចឹងយើងចូលឆ្លើយសំណួររបស់យើង number 2 ask and answer the question សួរនិងឆ្លើយសំណួរអញ្ចឹងនេះគឺជាសំណួរចម្លើយរបស់យើងបាទ number 1 where are they helping their father
តើពួកគេបានជួយឪពុករបស់ពួកគេនឹងនៅឯណាចម្លើយរបស់យើង Just helping their father work at the home ពួកគេបានជួយឪពុករបស់ពួកគេធ្វើការនៅផ្ទះរបស់ពួកគេ Number 2 Why do they dig the hole ហើយអ្វីបានពួកគេជីករណ្ដៅចម្លើយរបស់យើង Because they are plants the flower and tree យ៉ាងពួកគេពីព្រោះពួកគេដាំផ្កាហើយនឹងដើមឈើ Number 3 Who tell ball to tie the dog នោះណាប្រាប់ ball ឲ្យចងឆ្កែ Your father ឪពុករបស់គេ Why do they tie the dog with a rope ហេតុអ្វីបានពួកគេឬចងឆ្កែជាមួយនឹងខ្សែពូ BecauseAgain, because, ចម្លើយរបស់យើង because they are thus a dig the rose flower and tree ពីព្រោះពួកគេបានចង់ឲ្យឆ្កែកាយកាកលាបកាមួយចំនួនហើយនឹងដើមឈើបាទនៅដល់ conversation របស់យើងតែម្ដងយើង conversation យើងប្រែថាការសន្ទនា Number 1 listen to your teacher and repeat ស្ដាប់គ្រូរបស់អ្នកហើយថាតាមអញ្ចឹងយើងចូលទៅដល់ conversation របស់យើងដែលមាន A និង B តំណាងឲ្យរក្សាហើយនឹង ball បាទអញ្ចឹង hello រក្សាសួស្ដីរក្សា what are you doing តើអ្នកកំពុងធ្វើអ្វីអញ្ចឹង hello ball ដែលសួស្ដី ball I'm looking for my dog ខ្ញុំកំពុងតែរកមើលឆ្កែរបស់ខ្ញុំ what happened តើវាមានអ្វីកើតឡើងMy dog ran away and the sky របស់ខ្ញុំរត់ទៅឆ្ងាយ Oh, don't worry. Don't worry. កុំបារម្ភអី Take this bone to show him when you see him. យកឆ្អឹងនេះ The bone ខ្ញុំប្រដាយកឆ្អឹងនេះបង្ហាញវានៅពេលដែលវាឃើញវានឹងមកOkay, this is now. Oh, នេះគឺជានេះវាឡូវ When it takes the bone, នៅពេលដែលអ្នកយកឆ្អឹងបង្ហាញវា Try him with this rope. ចងវាអ្នកត្រូវតែចងវាជាមួយនឹងខ្សែពូនេះអញ្ចឹង when he takes the bone នៅពេលដែលវាមកយកចង់អ្នកនឹងត្រូវចងឆ្លៃខ្ញុំប្រែចងវាជាមួយនឹងខ្សែពូនេះបន្តទៀត yes I will tie him បាទខ្ញុំនឹងចងវា with a rope ជាមួយនឹងខ្សែពូមួយនេះWhen he takes the rope នៅពេលដែលវាមកយកចង់បាទអញ្ចឹងសម្រាប់ conversation របស់យើងក៏មកដល់ទីបញ្ចប់ហើយយើងបន្តទៅមុខទៀតអញ្ចឹងយើងឡើង speaking នេះយើងឲ្យយើងធ្វើការនៅលើអានខ្លួនឯងក្នុងសៀវភៅរបស់យើងអត់បញ្ហាទេយើងអានខ្លួនឯងទៅមានពាក្យ born ពាក្យ hole ពាក្យ home ពាក្យ rose roveហើយនឹងពាក្យ stone
វាអត់ប្រមាទទេសម្រាប់ពួកយើងនោះហើយយើង look at the picture and practice with your partner ក៏លេងមើលរូបភាពហើយអនុវត្តជាមួយនឹងដៃគូរបស់អ្នក writing write for sentence by using the word from zone O in the notebook សរសេរ4ប្រយោគពាក្យដែលបញ្ចេញដោយសំឡេងអក្សរ O បាទបាទច្រឡំ A O នៅក្នុងសៀវភៅកត់ត្រារបស់អ្នកបាទសូមអរគុណនិងសូមគោរពលា